សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា បាទអង្គគប់បដាប់អាវុធទាំងអស់ហ្នឹងគេថាគេមានផងនៅរត់ផងគេផងសំណៃហ៊ុនសែនតាពួកលោកហ៊ុនសំណៃហ៊ុនសែនហ្នឹងឲ្យថានន្តរៈសាជាឲ្យគេគេទាំងអស់ដូច្នេះតែហ៊ានសពថ្ងៃហ្នឹងតែហ៊ានហ៊ុនសែនទាំងអស់បាទមិនមែនទេនរត់ទេបាទមិនមែនហ៊ានរត់មិនចឹងទេខ្ញុំសូមនិយាយវិញតែហ៊ានរត់គឺជាតែហ៊ានឯករាជ្យមួយបំរើជាតិបំរើប្រជាពលរដ្ឋមិនមែនទៅវាយប្រជាពលរដ្ឋវាយទេគឺបំរើជាតិបំរើប្រជាពលរ
กองประราบอบอัตตาพระโอเคได้หมดได้บ้านคือกิไอกิริอันมีพระโปรดีรีไอในตะเฮียนกองประราบอบสัตว์นายนี่เก็บกากลวงเกศการาเกศพังเกศเกศบังไรแต่สมัยวันแสนให้ขยมเบียบพูดบารมีได้พูดบารมีได้เบิดสั่งจิตสมัยวันแสนไงนะว่ากอดเจ้าเต๋อกอดถ้ากอดเปียนาเจ้าเต๋อเอาหน้าเปียนาติดเจ้าเต๋อหรือว่ามานาติเจ้าเต๋อหรือว่าอันนั้นนี้แน่มีการปัญหาไอ้สมองสมานจอเต๋อขณะปะทำไมอันนี้อันนี้ที่ไงตกนอนปฏิกิริย์ทำไมเนี่ยว่าอันมีในเฮนอลี่เนี่ยตัวเออตามสำนักยุทธ์ถ้าปีนำเบิร์ดไลน์เนี่ยเนาะตัวเลยนะหมอบ้านมีนี่แต่เฮียนนะนี่แต่เฮียนกายบูนมวยนะตัวแต่ใส่สับก็ห้าใส่สับชามาแปะดอกกายบูนบ้านบาดมึงนี่ที่ไอ้มองบังหันไม่กะดูเช็คอันอารมณ์ใครอ่านในญารอทาบาทําไมนึงบ่ชญาชนาเตบ่สั่นเกียเด้ขี้มาดังนี่บรรดาบ่สั่นญารอทาบาทําไมมวยมากันบ้านเฮียนมีนามาบาดអញ្ចឹងតើចំណុចនេះលោកប្រតិចារលើកឡើងស្រីខ្ញុំចង់កាត់ប្រសាសន៍លោកបណ្ឌិតលោកប្រតិចារបន្តិចថាតើករណីដែលរបបលោកហ៊ុនសែនព្យាយាមប៉ុនប៉ងដំឡើងតំណែងកូនប្រុសរបស់លោកគឺលោកហ៊ុនម៉ាណែតនឹងឲ្យឡើងដល់ឋានៈឋានន្តរស័ក្តិជាតិកម្ពុជានឹងហើយនឹងតើលោកមូលលោកប្រតិចារយល់ឃើញយ៉ាងដូចម្ដេចដែរជាពិសេសនៅមុនការបោះឆ្នោតកើតឡើងនេះតើវាមានទំនាក់ទំនងអ្វីនៅពីក្រោយនឹងបាទអានឹងរឿងមួយផ្សេងខ្ញុំជំរាបច្បាប់ទាហានខ្ញុំស៊ីវិលទេណាបាទបើខ្ញុំស្គាល់ច្បាប់ទាហានបាទទាហានតាពីផ្កាយមួយហើយផ្កាយមួយថ្ងៃនឹងស្អែកដាក់ផ្កាយពីរក៏បានបាទដូចជាអាតម្លើងផ្កាយហ្នឹងអត់ជាបញ្ហាទេហើយណែហ៊ុនម៉ាណែតឧត្តមសេនីយ៍ហ៊ុនម៉ាណែតហ្នឹងនិយាយត្រង់មែនទេគាត់ qualify គាត់សមហើយសមផលដែរដល់ឡើងទៅផ្កាយ4នោះអាផ្កាយ4អត់ដឹងថាមកព្រួងគិតបាទដូចជាគឺមិនកាន់ជឿហ៊ុនម៉ាណែតទេប៉ុន្តែការដំណើរនេះខ្ញុំអត់យល់គាត់ទេពីព្រោះគាត់ចេញពី West Point តែហ៊ានខ្មែរមេអនណែណែណាក់ដឹកនាំជាន់ខ្ពស់នៃតែយោធាខ្មែរមានម្នាក់ចេញមកវា West Point ដូចជាខ្ញុំអត់មានអីធ្វើអត្ថាធិប្បាយលើនឹងទេហ្នឹងគឺថាហើយអាវិញរ៉ាលីទៀតតែផ្កាយមួយហ្នឹងស្អែកផ្កាយទីក៏បានដែរហ្នឹងច្បាប់ចាស់ខ្ញុំអត់ស្មៃទេដូចជារឿងលោកហ៊ុនម៉ាណែតខ្ញុំអត់វាក់ពេលនៅព្រោះច្បាប់វិញចឹងបាទអរគុណលោកប្រតិចារលើកឡើងស្រេងបាទខ្ញុំសូមងាកសំណួរនេះទៅលោកសៅចាន់ដេតវិញម្ដងបាទលោកជាសមាជិកប្រតិភិននៃគណៈបកសង្គ្រោះជាតិខ្ញុំចង់បានការវិតម្លៃនិងការយល់ឃើញរបស់លោកប្រតិចារលើកឡើងស្រេងបានលើកឡើងថាទាហាននៅកម្ពុជាឬក៏យោធានៅកម្ពុជាទាំងអស់ហ្នឹងគឺមិនមែនជារបស់រដ្ឋទេគឺជារបស់លោកហ៊ុនសែនតែម្ដងបាទតើលោកយល់ឃើញថាកម្ពុជាមួយដែលជាប្រទេសរដ្ឋអធិបតេយ្យនិងមានឯករាជ្យត្រឹមត្រូវនេះមានទាហានរបស់ខ្លួនបម្រើជាតិរបស់ខ្លួនដែរទេមកទល់ពេលនេះជាកាតព្វកិច្ចទីកងកម្លាំងប្រដាប់អាវុធមិនថាទាហានគឺថាកងកម្លាំងប្រដាប់អាវុធគឺថាទាំងអស់គឺវាអត់មានអីឯករាជ្យទេប្រឹងបុជាតិបទាហានដែលលោកហ៊ុនសែនក៏តែងតែទាញគេយកមកទាញគេយកមកឲ្យប្រឡាក់ប្រលោកប្រឡាក់នឹងអំពើពីលព្រៃសៃរបស់គាត់គេអត់មានគេអត់មានទៅទៅពាក់ព័ន្ធនឹងគាត់ទេដូចថ្មីថ្មីម្សិលមិញក៏ថាបើពីដណ្ដប់មើលអ្នកជាងនឹងគឺស្មាក់ស្មាក់នឹងគាត់គេមិនពេញចិត្តគាត់ទេគឺដោយសារការបង្ខំការជំរិតគេដូចថាវាអាប្រព័ន្ធយោធាវាមិនឯករាជ្យឯករាជ្យយ៉ាងម៉េចដល់ឯករាជ្យយ៉ាងម៉េចបើក្នុងប្រព័ន្ធនៃការគ្រប់គ្រងរដ្ឋនៅពិសេសនៅក្នុងយោធានឹងគឺមនុស្សទាំងអស់យោធាទាំងអស់ត្រូវតែចូលបាក់
អញ្ចឹងហើយមនុស្សម្នាក់ម្នាក់មេតាហ៊ានម្នាក់ម្នាក់នៅតាំងពីលើរហូតដល់ក្រោមប្រើកសាងស្នាដៃជូនប៉ាដើម្បីបានឡើងឋានន្តរស័ក្តិអានឹងវាអត់មានអីដែលយើងចម្លែកទេវាយើងថាធ្វើម៉េចឲ្យឯករាជ្យកែម៉េចឲ្យឯករាជ្យវាអត់ប្របាកទេដូរតហ៊ុនសែននឹងឯករាជ្យហើយវារឿងចម្លែកថ្មីថ្មីចម្លែកឲ្យហ៊ុនម៉ាណែតឲ្យមកជាស្ដីទីស្ដីអីខ្ញុំមិនទីចាក់អារម្មណ៍ទេពីព្រោះអាការនេះវាពាក់ព័ន្ធទៅនឹងអាដំណើរការបោះឆ្នោតព្រោះយើងមិនចាក់អារម្មណ៍ទៅនឹងអាការបោះឆ្នោតនឹងទេពីព្រោះអាការបោះឆ្នោតនឹងថ្ងៃខាងមុខនេះគឺជាការបោះឆ្នោតលេងសើចប្រគប់កិច្ចដើម្បីហ៊ុនសែនគាត់រៀបចំប្រព័ន្ធគ្រប់គ្រងបែបយោធាដាច់ការរបៀបបងធំហ្នឹងបាទវាអត់មានអីដែលយើងចាប់អារម្មណ៍អញ្ចឹងអ្វីដែលគេដំឡើងទូនាទីហ៊ុនម៉ាណែតគឺរូបភាពតែមួយគត់គឺកម្រងលំហែងបុរដ្ឋដែលធ្វើពាក្យឯកាមិនទៅបោះឆ្នោតពីព្រោះគេដឹងហើយគេដឹងថាការបោះឆ្នោតខាងមុខនេះគឺថាប្រជាពលរដ្ឋរាប់លាននាក់នឹងមិនទៅបោះឆ្នោតគឺច្បាស់ប្រកបហើយគូពលរដ្ឋខ្មែរលោកមកដល់ពេលនេះលោកអត់ខ្លាចទេហើយរហូតដល់មន្ត្រីឆ្កាមួយចំនួនទៀតគេនឹងមិនទៅបោះឆ្នោតពិសេសគឺថាយើងមើលគណៈបក្សសង្គ្រោះជាតិគឺយើងមានរដ្ឋសម្ព័ន្ធវាថ្នាក់ដឹកនាំយើងដល់មូលដ្ឋានដល់ភូមិដល់ភូមិដូចគ្នាអញ្ចឹងហើយពួកគាត់គឺ 100% មិនទៅបោះឆ្នោតពលរដ្ឋមួយចំនួនទៀតគេមិនទៅបោះឆ្នោតគេអត់ខ្វល់ទេពីព្រោះអ្វីណាដែលគេមិនទៅបោះឆ្នោតនេះគឺវាអត់មានប៉ះពាល់ទៅនឹងគេហៅថាប្រឆាំងនឹងច្បាប់ដែលក្រមលោកហ៊ុនសែននឹងបើឡើងទេហើយក៏អត់មានអ្វីណាទៅប្រឈមដែរនឹងពិបាកនឹងឆ្លើយដែរអញ្ចឹងគាត់ភ័យថាអាការបោះឆ្នោតនឹងអត់មានមនុស្សទៅបោះឆ្នោតមានន័យថាពលរដ្ឋអត់គ្រប់គ្រងរបបដែលគាត់រៀបចំបដិការក្រោយការបោះឆ្នោតខាងមុខនឹងអញ្ចឹងគាត់ដាក់ហ៊ុនម៉ាណែតនឹងគឺដាក់រូបភាពគម្រាមទេគម្រាមពលរដ្ឋគម្រាមមនុស្សមួយចំនួនដែលគេថាគាត់ខ្លាចគាត់អីប៉ិនគាត់យល់ច្រឡំហ្នឹងគេមិនចាប់អារម្មណ៍ចង់កត់តម្លើងអីតម្លើងទៅព្រោះរឿងអីសំខាន់ស្រុកទេយើងត្រូវតែរៀបចំឡើងវិញត្រូវតែគ្រប់គ្រងឡើងវិញមិនអាចឲ្យបុគ្គលក្រុមហ៊ុនសែនគាត់ធ្វើអីតបដេកបដាស់បាទអរគុណលោកសៅចន្ទដេតអំបញ្ញមិញលោកបានមានប្រសាសន៍ថាកងកម្លាំងប្រដាប់អាវុធនៅកម្ពុជាហ្នឹងគឺវិស័យកងកម្លាំងប្រដាប់អាវុធនៅកម្ពុជាមិនមានភាពឯករាជ្យឬក៏អព្យាក្រឹតដោយសារតែកងកម្លាំងយោធាឬក៏កងកម្លាំងប្រដាប់អាវុធជារួមត្រូវបានគេបង្ខំឲ្យចូលទៅកាន់ឲ្យចូលគណៈបកកណ្ដាលអំណាចតើត្រង់ចំណុចនេះមិនខុសទេពីច្បាប់ស្ដីពីលក្ខន្តិកៈទូទៅនៃកងកម្លាំងកងយុទ្ធពលខេមរភូមិន្ទដែលបានចែងឲ្យថាមេត្រា9ចែងឲ្យថាយោធិនត្រូវមានភាពអព្យាក្រឹតនៅក្នុងមុខនេតិតើមានភាពខុសគ្នាយ៉ាងណាខ្លះពីជាក់ស្ដែងនៅក្នុងការអនុវត្តជាក់ស្ដែងនៅក្នុងច្បាប់ដែលបានចែងបាទសូមអញ្ជើញលោកសៅចន្ទបន្តបាទច្បាប់ជារឿងរួមជារឿងទ្រឹស្ដីដូចដែលអាដាមអេនជីអ៊ីងក៏លោកស្បបានលើកដែរហើយច្បាប់ដែលគេសរសេរនៅស្រុកខ្មែរគឺសរសេរនៅក្នុងក្រដាសនៅក្នុងសភៅហើយអាច្បាប់នឹងវាមិនលោតមកចេញមកក្រៅចាប់បង្ខំឲ្យមនុស្សទៅអនុវត្តទេគឺមនុស្សទេអញ្ចឹងអាប្រព័ន្ធអាការគ្រប់គ្រងអាការធានានឹងការអនុវត្តច្បាប់គឺគ្រប់ដឹកនាំដោយលោកហ៊ុនសែនចុះបើលោកហ៊ុនសែនគាត់គ្រាន់តែបកកើតសរសេរនៅក្នុងសភៅដើម្បីឲ្យល្អមើលសម្រាប់អ្នកដែលណាតែចូលចិត្តអានចូលចិត្តវិភាគនៅពីចំណាយប៉ុន្តែរឿងជាក់ស្ដែងគឺมันបានអត្តវត្តបែបហ្នឹងជាក់ស្ដែងខ្ញុំក៏ធ្លាប់ធ្វើជារាជការខ្ញុំធ្លាប់ខ្ញុំទៅទៅចប់ទៅទៅឈប់ធ្វើឆ្នាំ2002និយាយទៅឲ្យជាក់ស្ដែងទៅខ្ញុំធ្វើការនៅកំពង់ផែភ្នំពេញគឺគ្រប់គឺអ្នករាជការទាំងអស់ត្រូវតែបង់លុយចូលបាក់កាត់ប្រាក់ខែយ៉ាងតិចបំផុតអ្នកដែលទូនីតិទៀតបំផុតគឺ500រៀលហើយតង់តាហ៊ានគឺអញ្ចឹងនេះបលិទ្ធិហ៊ានគឺថាត្រូវតែបង់លុយជួយរដ្ឋតែម្ដងបាទអរគុណទៀតបាទបលាយទៅជាគេហៅថាកាក់ក្បាត់ឡងកាក់ជួយកាក់ក្បាត់ឡងអញ្ចឹងវាអត់មានឯករាជ្យទេគឺថាខុសទាំងច្បាប់ 100% បាទលោកមានបាទអរគុណលោកសៅចន្ទដេតឥឡូវនេះដោយសារមានប្រិមមអ្នកស្ដាប់យើងគាត់ហៅចូលមកហើយគឺមកពីស្វាយរៀងដែលសូមមិនបញ្ចេញឈ្មោះបាទសូមអញ្ជើញដាក់ជាសំណួរទៅកាន់វាខ្មិនផ្ទាល់តែម្ដងបាទសូមអញ្ជើញបានជំរាបសួរលោកកែឯកឧត្តមបាទជំរាបសួរបានហើយជាដំបូងខ្ញុំសូមគោរពចំពោះវិសុអាស៊ីស្រីបាទហើយខ្ញុំចង់សួរថាហ៊ុនម៉ាណែតហ្នឹងគាត់កន្លងផ្កាយ4ហ្នឹង
ចុះដែលមន្ត្រីក្រមឋានៈហ្នឹងមានឡើងដោយលោកដែរទេបាទលោកមានតែមួយសំណួរនេះទេបាទបងអូខេបាទសូមអរគុណលោកពីខាងស្វាយរៀងបាទខ្ញុំសូមដាក់សំណួរនេះទៅលោកប្រតិជាឬលោកស្រីតែម្ដងបាទតើលោកឆ្លើយតបយ៉ាងណាដែរថាតើមន្ត្រីឋានៈក្រមហ្នឹងគេមិនបានតឡើងឋានៈទេហើយគេយល់យ៉ាងម៉េចដែរបាទលោកប្រតិជាឬលោកស្រីបាទលោកប្រតិជាឬលោកស្រីនៅលើខ្សែទូរស័ព្ទទេបាទបាទឥឡូវនេះដោយសារយើងពិបាកតាក់ទងលោកប្រតិជាឬលោកស្រីខ្ញុំសូមបង្កលទុននេះជូនលោកសៅចាន់ដេតដើម្បីលោកបកស្រាយតែម្ដងបាទសូមអញ្ជើញបាទបាទអរគុណលោកមានរិទ្ធហើយអរគុណអីបងដែលមកពីស្វាយរៀងសំណួរហ្នឹងគឺសំណួរល្អល្អត្រង់ថាយើងបង្ហាញនៅប្រយោជន៍អាក្រក់របស់ក្រុមលោកហ៊ុនសែនដែលគាត់ដឹកនាំស្រុកគាត់ដឹកនាំប្រទេសហ្នឹងរបៀបដាច់ការរបៀបពីលព្រៃសៃយកស្រុកយើងយកប្រទេសយើងយកស្ថាប័នរដ្ឋយើងធ្វើជាឧបករណ៍ដើម្បីអីធ្វើមានធ្វើបានលោកនេះទៅគាត់អត់ខ្វាយខ្វល់គាត់អត់គិតពីរឿងនេះដែលគេស្មោះត្រង់នឹងជាតិមាតុភូមិទេគឺគាត់អត់មានទៅតម្លើងណាស់ណាដែលគេខំតស៊ូគេមានស្មារតីគេមានចំណេះចំណាញផ្នែកយោធានឹងពិតប្រាកដនេះគឺគាត់តម្លើងខ្លួនឯងនេះគឺថាយើងមិនបាច់ចាំឆ្ងល់ខ្ញុំនឹងនៅតែរក្សាតែដដែលបាទគាត់លោកហ៊ុនសែនគាត់គ្មានតែធ្វើប្រព័ន្ធលោកហ៊ុនសែនគាត់គ្មានតែធ្វើអីស្រោបច្បាប់ធ្វើតាមអាប្រព័ន្ធរបៀបរបបនៃការគ្រប់គ្រងរដ្ឋទេគឺគាត់ធ្វើតាមរបៀបរបងក្រមបងធំបាទបាទដើរតាមក្រមបងធំហ្នឹងរស់ស្រួលតែប៉ុណ្ណឹងបាទក្រមបងធំដែលលោកលើកឡើងថាលោកហ៊ុនសែនកំពុងតែគ្រប់គ្រងរដ្ឋទាំងមូលហើយតាមរបៀបផ្ដាច់ប្រព័ន្ធផ្ដាច់ការនិយមយោបែបយោធានេះតើលោកយល់ថានៅពេលដែលតម្លើងឋានន្តរស័ក្តិលោកលោកហ៊ុនម៉ាណែតឲ្យឡើងដល់កម្ពុជានេះអាចនឹងមានការរង្គោះរង្គើផ្ទៃក្នុងនៅក្នុងបកជួបកប្រជាជនកម្ពុជាជាពិសេសមេយោធាក្រាក់ក្រាក់ដតីទៀតដែលសុទ្ធតែមានអំណាចឬក៏សុទ្ធតែមានតួនាទីក្នុងមុខងារនៅក្នុងគណៈកម្មាធិការមជ្ឈិមបករបស់បកប្រជាជនកម្ពុជាផងដែរនោះបាទគេជឿចាក់ហើយមិនយូរទេអញ្ចឹងឲ្យបានម្សិលមិញលោកហ៊ុនសែនក៏សេកក៏ជេរក៏ខឹងអីខាងបាយតាមពិតអានេះគ្រាន់ជារូបភាពតែគាត់បង្ហាញទេប៉ុន្តែគាត់រឿងសំខាន់គឺគាត់ចង់សម្លឹកចង់បំភៃទីក្នុងរបស់គាត់ព្រោះគេអត់ខ្លាចទេអញ្ចឹងបានឃើញសម្ដីគាត់អកប្បកិរិយាគាត់មិនសិលមិញតែគាត់សេកជាងាយចងាងពេកសៃពីលនឹងគឺថាទាំងភាពតក់ស្លុតទឹកមុខគាត់ស្លន់ស្លោគឺគាត់ដឹងព្រោះយើងមិនច្បាស់ដូចគាត់ឯងគាត់ច្បាស់ថាទង្វើអាក្រក់របស់គាត់ទីក្នុងហ្នឹងទីក្នុងរបស់គាត់ហ្នឹងគេមិនពេញចិត្តទេគេមិនបដិយឲ្យគាត់ហ្នឹងយកស្រុកយកប្រទេសយកស្នាដៃរបស់គេទៅពុះទៅជ្រៀកសម្រាប់តែក្រុមគ្រួសារគាត់មួយក្តាប់តូចក្រុមពីលរបស់គាត់មួយក្តាប់តូចទាំងទីបាទបាទអរគុណលោកសៅចាន់ដេដែលសារក្រុមការងារយើងកំពុងតែតាក់ទងខ្សែទូរស័ព្ទទៅកាន់លោកលឺឡៃស្រេងឥឡូវនេះខ្ញុំសូមដាក់ជាសំណួរមួយទៀតទៅជូនលោកតែម្ដងថាតើមូលហេតុអ្វីបានជាបណ្ដាលឲ្យកម្ពុជាយើងសពថ្ងៃនេះប្រព័ន្ធគ្រប់គ្រងរដ្ឋទាំងមូលនឹងធ្លាក់ផុងជ្រៅចូលទៅក្នុងអំណាចបែបផ្ដាច់ការយោធានិយមយ៉ាងនេះតើជាកំហុសណាកំហុសរបស់អ្នកនយោបាយអតីតអ្នកនយោបាយខ្មែរពីពេលអតីតកាលឬក៏កំហុសរបស់អន្តរឬក៏កំហុសរបស់ពលរដ្ឋខ្មែរទូទៅសូមលោកជួយបញ្ជាក់កន្លែងនេះបាទបើយើងនិយាយពីប្រវត្តិសាស្ត្របើយើងនិយាយពីកំហុសគឺប្រទេសលើពិភពលោកប្រទេសណាក៏គេមានប្រវត្តិសាស្ត្រជួចចាស់ដូចគ្នាក៏ប៉ុន្តែបើយើងនិយាយអំពីការអភិវឌ្ឍភាពជឿនលឿនប្រព័ន្ធគូក្បាលនិងភាពជឿនលឿននៃបច្ចេកវិទ្យាគឺមកដល់សម័យនេះហើយគឺគេអត់មានធំទូកណាទេគឺថាសង្គមជាតិទាំងមូលយើងអត់ត្រូវបណ្ដោយឲ្យបុគ្គលណាមួយក្រុមណាមួយធ្វើអ្វីស្អីចិត្តទេវាធម្មតាទេវាធម្មតាទេមនុស្សល្អយ៉ាងម៉េចក៏ឆ្នាក់ដឹកនាំល្អយ៉ាងម៉េចក៏ដោយតែដឹកនាំលើសពី10ឆ្នាំឡើងទៅគឺវាមានមេរោគ3មេរោគទី1គឺពុករលួយមេរោគទី2បាក់ពួកនយោបាយមេរោគទី3អយុត្តិធម៌សង្គមអញ្ចឹងយើងមើលលោកអញ្ចឹងឲ្យបានប្រទេសលើពិភពលោកគេមិនអោយមនុស្សដឹកនាំលើពី10ឆ្នាំបាទអញ្ចឹងលោកហ៊ុនសែនយើងមើលប្រហែល30ឆ្នាំជាងហើយរួមផ្សំដែលគាត់មានចំណេះចំណាញគាត់តែកាត់តែសម្លាប់ដែលមានអតីតភាពជាមួយនឹងខ្មែរក្រហមបាក់ដៃសម្លាប់លាក់ឈាមផងរឿងអីដែលគាត់ដឹកនាំប្រទេសឲ្យវាចម្រើនទៅបានអាពេលខ្លះយើងវាប្របាក់បន្ទោសគាត់ដែរព្រោះគាត់ចេះតែប៉ុណ្ណឹងចេះតែរឿងកាត់រឿងសម្លាប់រឿងបំផ្លាញរឿងលួចរឿងលក់ហ្នឹងអញ្ចឹងដល់ឲ្យគាត់មកដឹកនាំប្រទេសបែប
chưa nườn bé lý chìm ra bé tùm nườn rồi biết bây giờ đây có chết mau vậy nè có ăn chết thế dân miền để bùa rọt gì thì nhóm mình tùm lẽ tùm hôn lấy bùa rọt gì thì còn tại vì đi chi ở cát nó là à xem nhà bùa rọt gì tao tại luôn kia cứ thà công tao bọc cho nó công tao bọc cho nó biết đi thà dương mình bây giờ rồi biết rồi bóp cướp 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 băng thông rồi bao lộn sàn hay quá ai ai bị say đi chắc công phê đâu mình bóc cho nó lộn sàn coi bị bóc cho nó tao lộn sàn đỏ như quạt như là cắt mà đỏ như như để chọt tay quạt ai như nó miền Việt Nam đôi dương bệ à tam quạt như vậy mấy nâng nâng mà lễ quạt miền Việt Nam bệ nâng ngay ôi ta bờ rót như rúm kia mình tao bóc cho nó để học thêm bạn ở con lục sao chẳng đây là lớn đi đại sao dương chụp sai từ sắp chỉ mới lục bật thì cha lưu lại sren bàn với hai chấm sôm đã xem nô tới lục bật thì cha lưu lại sren thả ta là bộ quân công cầm lăng và đáp bảo vốn nơi sau khi mai dương sập ngay đi miền ca cai tùng rung pana hai bàn và sa pana hai một tuần bên đi khả năng đại cà pi cày máy ôn tập liêm liêm nữa cứ dương bàn phi diêm cai tùng nô thưa cầm lăng tùng rung mui chấm nô tới lưu vì sai công cầm lăng và đáp bảo vốn đi ba bạn nè con bật đá bảo vốn ban cao bị chăm cao sập bể cao sập muối ổn tại cao sập bể phần bể chồ màu nước miền tọp sợi dây được cẳng trong vàng ấy nó nẹt sợi dây chồ màu đó là sợi dây nó một bà ra chơi cái cầm tay tấu nguyên nó sao là nè nè con có nè nè bà phải di chuyển hay xua đặt cái nã bà bà phải di chuyển con ngầm lang cát di chuyển màu bị nè màu bị mai có hôm mẹ có hôm bị đau nó phơm nay đôi khi bỏ bỏ bớt đôi khi giờ sầm lên rồi sầm lấp đôi đặc nia đôi khi nè vì mình lấy cái phải vì mùi đầu vì chơi mà làm đã đại là từng phí đâu rồi mùi nia nè đâu đã vì chơi mà làm ta mùi hôm nay tới nó đau sao mùi bạn anh dây bữa đó đôi lâu khi ông dây mà đang sao anh em mà nè bạn đã ở đâu thế bị buộc các bạn có mình nick mai cả hôm việc cả hôm mỗi cả hôm này này bồi bố cả hôm mỗi thứ hôm di chân cái nạp bạc di chân bạn hay gì việc nhom gì bướng này này tầm lái bốn trăm hôm nay mình gì à nhom gì trước mắt tẹt cài hay tầm lái ở bàn nhà đi bên này ca tầm lái nhọp pi bờ ha pi chân tấu thưa ơi này tờ hiên nó không ជាចាស់ការពីដើមមកហ្នឹងគេមានការអន់ចិត្តហ្នឹងណាបាទគេមានអន់ចិត្តបាទលោកចាស់ត្រង់ចំណុចនេះតើកម្ពុជាអាចមានជួបវាសនាដូចអ្វីដែលបានកើតមានឡើងនៅប្រទេសស៊ីមបាវេដែលប្រធាននាយកប្រទេសអតីតប្រធាននាយកប្រទេសលោកមូកាបេកាមុនហ្នឹងលោកព្យាយាមតម្លើងតំណែងប្រពន្ធរបស់គាត់ប្រហែលជារបស់គាត់ឲ្យឡើងតំណែងជំនួសគាត់ហ្នឹងហើយក៏មកពួករយោធាធ្វើរដ្ឋប្រហារហ្នឹងបាទយ៉ាងម៉េចដែរនៅពេលនេះនៅកម្ពុជាតើអាចនឹ
តៈបាទខ្មែរគ្នាវិយអមតៈទេហើយខ្មែរសពថ្ងៃខ្មែរដល់កខ្មែរដល់កដាក់ខ្មែរដល់កពួកខ្មែរយើងមិនគាត់ដល់កទេដល់កលែងខ្លាចងល់ហើយអស់ហើយខ្ញុំសល់ខ្មែរសល់ស្អីឥឡូវហ្នឹងអត់មានអីទាំងអស់យ៉ាងបាក់គេទាំងអស់បរទេសមកពេញស្រុកឲ្យគេមកនៅចិនផងយួនផងស្អីផងចាប់បាក់គេឥឡូវចាប់គឺចាប់បញ្ជូនអីស្អីណាណាតតតហ្នឹងរាប់ពាន់ឆ្នាំនៅតែឃ្លាយមកមនុស្សហើយរឿងណាអាកបាទអរគុណលោកព្រឹទ្ធាចារ្យសំកាត់ប្រសាសន៍លោកត្រង់ចំណុចនេះបន្តិចថាខ្មែរយើងគ្មានអ្វីអមជាទូទៅគឺគ្មានអ្វីអមតៈទេហើយពលរដ្ឋខ្មែរកំពុងតែដល់កឥឡូវនេះយើងមានមិត្តអ្នកស្ដាប់ម្នាក់មកពីជាហើយនឹងមេរៀនដែរពីប្រទេសដទៃដូចនៅម៉ាឡេស៊ីនិងនៅប្រទេសស៊ីមបាវេអីជាដើមហ្នឹងសូមអញ្ជើញបាទបាទច្រើនណាស់រឿងប្រទេសអាទិត្យច្រើនណាស់ហើយខ្មែរយើងហ្នឹងក៏បែបគិញផុតពីពីណែដើមពីណែប្រទេសដូចគ្នាយ៉ាងដែរពីព្រោះឥឡូវសងថ្ងៃហ្នឹងកំពុងតែសម្ពាធគ្រប់បែបគ្រប់យ៉ាងទាំងអស់ហើយយើងខ្ញុំបានប្រាប់តាំងពីឆ្នាំជាមួយឆ្នាំហើយតើធ្វើម៉េចក៏ដោយឲ្យខ្មែរចេះនិយាយគ្នានិយាយគ្នាទៅហើយខ្មែរហ្នឹងឥឡូវនិយាយគ្នាឡើងបានឥឡូវខ្ទេចខ្ទីអស់ហើយឥឡូវហ្នឹងខ្ញុំសួរថាអញ្ចេះដោយបង្ខំមនុស្សឲ្យរបស់ឆោតបានរបស់ឆោតមើលគេមិនរបស់ឆោតមានទូមានបីអីឬក៏អត់មកគណៈបកណែគ្រប់គ្រងសង្គមជាតិនោះជាង3លានអ្នកអត់ទៅយកវាយកដាក់គុកហ្នឹង
បាទយកទៅស្រែរៀនផងយកទៅវត្តផងគុកដាក់បាននេះមានស្រែរៀននេះវត្តដាក់អត់គ្រប់ទៀត3 4លីនេះនោះហើយធ្វើអញ្ចឹងទៅទៀតទៅរត់តែក្រត់ទៀតឥឡូវសប្តាហ៍នេះខ្ញុំតែបែបថាបើសិននេះរត់ថាបានសប្តាហ៍នេះធ្វើឲ្យបានល្អជាងនឹងតែប្រែតិចទៅល្អតាហ៊ានជន់ទៅខ្លាំងលិចទៅយូរអានឹងទៅទៅងន់អញ្ចឹងណាទៅងន់នយាយយងផងណាតែយើងទៅងន់នេះធន់ផងទៅយូររឿងអញ្ចឹងបាទបាទពាក់ព័ន្ធនឹងបញ្ហាដែលកំពុងកើតឡើងចាក់ស្រេះនៅក្នុងសង្គមកម្ពុជាសប្តាហ៍ហើយជាពិសេសលើវិស័យកងកម្លាំងប្រដាប់អាវុធនេះថាតើការដែលពីអតីតកាលមកការព្យាយាមយើងក៏ឃើញមានការព្យាយាមប៉ុនប៉ងធ្វើឲ្យមានកំណែទម្រង់លើវិស័យកងកម្លាំងប្រដាប់អាវុធនេះដែរក៏ប៉ុន្តែរហូតមកដល់ពេលនេះវិស័យកងកម្លាំងប្រដាប់អាវុធទាំងមូលត្រូវបានគេមើលឃើញថារងសម្ពាធនឹងឥទ្ធិពលកាន់តែខ្លាំងទៅខ្លាំងទៅធ្លាក់ផុងទៅក្នុងកណ្ដាប់ដៃរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែម្ដងតើហើយមួយវិញទៀតសោតរបាយការណ៍ចុងក្រោយរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ក៏បានដាក់ចេញជាអនុសាសន៍មួយចំនួនដែលក្នុងនោះអនុសាសន៍សំខាន់បំផុតមួយដែលគេយល់ឃើញថាចាំបាច់ត្រូវតែកែតម្រង់ដើម្បីលើវិស័យកងកម្លាំងប្រដាប់អាវុធនេះគឺក្នុងគោលបំណងដើម្បីធានាឲ្យបាននៅស្មាតនៅលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សជារួមនៅកម្ពុជាហ្នឹងគឺតម្រូវឲ្យមានការកែតម្រង់ជាលក្ខណៈទូលំទូលាយមួយហើយត្រូវការពេលវេលាតើលោកយល់ឃើញថាចើកម្ពុជាត្រូវការពេលវេលាយូរយ៉ាងណាទៅទើបអាចមានប្រព័ន្ធកងកម្លាំងប្រដាប់អាវុធដែលអាចក្រេតនិងមានអព្យាក្រឹតដូចប្រទេសដទៃទៀតឧទាហរណ៍ថាដូចនៅប្រទេសក្បែរយើងជាដើមប្រទេសថៃឬក៏ប្រទេសផ្សេងទៀតមួយចំនួនដែលមានប្រព័ន្ធយោធាអព្យាក្រឹតនេះបាទសូមអញ្ជើញលោកសៅចន្ទដេតបាទបាទអរគុណលោកវិរិទ្ធហើយអរគុណលោកជ័យយីហើយលោកព្រឹទ្ធាចារ្យហោះបាទពីចម្ងាយអឺតាមពិតទៅកម្ពុជាអត់យូរទេបើចង់កំណែតម្រង់ប្រព័ន្ធយោធាឲ្យឯករាជ្យភាពខ្ញុំធ្លាប់មានខ្ញុំស្គាល់ខ្ញុំមានមិត្តភ័ក្តិខ្ញុំដែលគេធ្វើការធំធំនៅក្នុងប្រព័ន្ធយោធាមានលំដាប់ផ្កាយតាប់អីគេយល់គេដឹងហើយអាការកំណែតម្រង់នោះខ្មែរយើងលឿនណាស់អត់មានពិបាកទេអត់មានដល់10ឆ្នាំ20ឆ្នាំនេះគឺថាអូតែយើងដូរតែមនុស្សម្នាក់ចេញទៅឲ្យគាត់ទៅជពាក់ជពិនមានអតិពលទៅលើនឹងអាកាហៅថាអាប្រព័ន្ធយោធានោះទៅគឺអាការកំណៃទ្រង់កម្មយោធាកម្ពុជាឲ្យឯករាជ្យឲ្យវាល្អដោយប្រទេសជិតខាងខ្ញុំថាអត់ប្រាកដចំណាយពេលយូរគឺថាយើងយូរយ៉ាងយូរខ្ញុំបាយតាំងមួយឆ្នាំជាមួយខ្ញុំឃើញខ្ញុំមានមិត្តដូចខ្ញុំអាចនិយាយទៅគឺថាអើយទៅហ៊ានខ្មែរយើងជាង100,000អ្នកដែលលោកហ៊ុនសែនគាត់បាននិយាយនឹងគឺថាគាត់ធូរត្រង់ទៅនឹងអារបៀបរបស់គ្រប់គ្រងលោកហ៊ុនសែនអាលូកដៃទៅក្នុងប្រព័ន្ធយោធាធ្វើឲ្យគេមិនបានអនុវត្តនូវវិជ្ជាជីវៈរបស់គេអត់គេអត់មានឱកាសទៅបំរើជាតិគេឲ្យស្របទៅនឹងអត្តមកតៈគេអញ្ចឹងខ្ញុំថាមនុស្សវាមានឆន្ទៈហើយហើយមនុស្សវាមានចំណេះហើយអញ្ចឹងវានៅតែមួយយ៉ាងគាត់គឺឱកាសនេះឱកាសតែគេអាចបំពេញការងារបំរើជាតិហើយបំពេញការងារបំរើពលរដ្ឋបានគឺតែមួយគត់គឺឲ្យមានដឹកនាំបាទការសប្តាហ៍ថ្ងៃហ្នឹងចុកចេញទៅគឺតែទម្រង់លឿនអត់មានត្រូវការពេលបាទអរគុណលោកសៅចន្ទដែលបានបញ្ជាក់អំពីបញ្ហានៃការកែទម្រង់ទម្រង់នេះគឺលោកមើលឃើញចង្អុលបង្ហាញហើយថាគ្មានបុគ្គលតែម្នាក់គត់គឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាប្រភពនៃបញ្ហាដើម្បីឲ្យមានការកែទម្រង់បើប្រសិនបើចង់ធ្វើការកែទម្រង់ត្រូវដូរលោកចេញអញ្ចឹងណាបាទបាទឥឡូវនេះយើងមានប្រិមត្តអ្នកស្ដាប់មួយរូបគឺលោកលីមេងពីខេត្តកណ្ដាលបាទសូមអញ្ជើញដាក់ជាសំណួរទៅកាន់វាគ្មិនកិត្តិយសយើងផ្ទាល់បាទសូមអញ្ជើញបាទជំរាបសួរខ្ញុំសូមជម្រាបសួរអាដាមលីអាដាមសៅចន្ទេយកខ្មិននឹងលោកសាប្រតិចារលើលេខឯងបាទហើយនោះបងចង់សួរថាជិបបើយើងបច្ចុប្បន្នយើងចង់ផ្លាស់ប្ដូររបបដឹកនាំហងៃអញ្ចឹងវិជាពលរដ្ឋខ្មែរហ្នឹងត្រូវមានកាតព្វកិច្ចអ្វីខ្លះដែលអាចផ្លាស់ប្ដូររបបដឹកនាំហងៃបានបាទនេះអើខ្ញុំទីទីខ្ញុំចង់សួរថាចប់ធ្វើបាទធ្វើយ៉ាងណាដើម្បីកុំឲ្យគេហៅថាប្រព័ន្ធនំគ្រូសានិយមអញ្ចឹងតទៅទៀតណាបាទ
បាទបាទអរគុណលោកលីមេច្រើនដែលបានដាក់សំណួរទៅកាន់វាគ្មិនកិត្តិយសខ្ញុំសូមដាក់សំណួរទី1ទៅកាន់លោកព្រឹទ្ធាចារ្យលឺឡៃស្រេងបាទតើលោកឆ្លើយយ៉ាងណាដែរចំពោះលោកលីមេដែលលោកសួរថាកតបកិច្ចពលរដ្ឋខ្មែរគួរធ្វើយ៉ាងណាដើម្បីកែប្រែប្រព័ន្ធទាំងអស់នេះបាទរឿងនេះរឿងសំខាន់បាទហើយរឿងនេះជារឿងស្ដាច់ព្រាត់បាទសួរថាខ្មែរយើងនឹងដំណាច់យ៉ាងណាបាទតែខ្ញុំគាត់ថាសូមបើបងកញ្ចប់មួយថាឥឡូវហ្នឹងគណៈបកសង្គមជាតិគេរំលាយហើយនៅតែគណៈបកប្រជាជនមួយទេហើយគណៈបកប្រជាជនផងឯងទៅចំណាយលុយអស់ឃោសនាអស់ទៅអីគ្រូដែរគង់ឲ្យឈ្នះដែរហ្នឹងបាទបាទកុំបាច់ទៅហាមអីកុំឲ្យយកនេះយកនោះក៏ទុកលុយសរុបទៅពីប្រកងជាប់ទេពួកគ្នាណាមកបណ្ណាប្រកួតប្រជែងបានកណ្ដាប៉ះខ្លួនបែបនោះគ្នានោះបងមានបញ្ហាបងហោកណ្ដាប៉ះណែណែស្អីស្អីនោះវងជាតិនោះក៏មានបញ្ហាណាមានបញ្ហាបាទដូចជាម៉ៃកូណាជឿនេះកងជាប់ទេហើយបើកងជាប់ហើយម៉ៃកូណាជឿនទៅអីរៀបចំផែនការបាទទៅមុខដល់ដល់ស្រែណែប្រទេសដឹកនាំប្រទេសជាតិទៅក៏ប៉ុន្តែរឿងចេះរឿងថាខ្មែរនេះឥឡូវនឹងខ្មែរឥឡូវខ្មែរនេះថ្ងៃក្រោយកុំបន្ទោថាអគណៈបកប្រជាជនលក់ទឹកដីលក់អីឲ្យយួនកុំបន្ទោថាអគណៈបកណែសង្គមជាតិគណៈបកសង្គមជាតិបន្ទោលេមានដែរបាទបន្ទោខ្លួនឯងទៅបាទបន្ទោខ្លួនឯងទៅពីព្រោះហេតុអីបានបន្ទោខ្លួនឯងខ្លួនឯងបោះឆ្នោតខ្លួនឯងខ្លាចខ្លាចងប់ទៅបោះឆ្នោតក៏ងប់ដូចគ្នាហើយខ្ញុំអត់មានហានតែពីណាមិនកុំទៅបោះឆ្នោតអត់ហានទេទីគេទេគណៈបព្វជិជនក្រុមចៅក្រុមទៀតក្នុងភ្នាក់ខ្ញុំនិយាយក្នុងដំណាក់ជាខ្ញុំបាទលោកព្រឹទ្ធាចារ្យលឺឡៃស្រីត្រង់កន្លែងនេះខ្ញុំកាត់ប្រសាលោកព្រឹទ្ធាចារ្យដោយសារលោកព្រឹទ្ធាចារ្យមុនហ្នឹងមានប្រសាសម្បាញ់មិញមានប្រសាសថាខ្មែរយើងកំពុងដល់កហើយខ្មែរដល់កហ្នឹងខ្ញុំចង់សួរលោកព្រឹទ្ធាចារ្យថាតើខ្មែរដែលដល់កហ្នឹងមានមន្ត្រីនៅក្នុងបកប្រជាជនដែរទេដែលដល់កដែរដូចគ្នាហ្នឹងថាតើគាត់ពួកគាត់នៅមន្ត្រីក្នុងបកប្រជាជនហ្នឹងគិតដូចនេះដែរទេមួយឯងគួរទេដែរអមែនវាកំថាពួកគណៈបកប្រជាជនហ្នឹងគេសប្បាយចិត្តណាស់ទាំងទងជាងលោកតាលឿស្រីទៀតណាលោកតាលឿស្រីទាំងទ្រូងបណ្ណាអ្នកនៅក្នុងកណ្ដាបាក់ហ្នឹងទាំងទងជាងខ្ញុំទៅទៀតព្រោះមិនហ៊ាននិយាយវាមានលុយច្រើនពេកបាទបាទដូចជាវាទៅរាយមករាយថាហើយទាំងទ្រូងទាំងសម្មើណាប៉ុន្តែនិយាយបជាបរិយម្ដងសប្ដាហ៍ហ្នឹងណាមកបជាបរិយសម្លេចខ្លួនឯងសម្លេចយ៉ាងម៉េចសម្លេចទៅវាសម្លេចចង់ឲ្យយួនមនុស្សរបស់ខ្មែរខ្លាចទៅបាទបើមិនសម្លេចថាអចង់ណែឲ្យរបស់ខ្មែរណែនេះសម្លេចខ្លួនឯងទៅឥឡូវហ្នឹងស៊ីសងថាខ្មែរហ្នឹងចូលមកសៀតដល់នៅក្នុងរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាគ្រប់គ្រងដោយកងទ័ពវៀតណាមកម្លាំងសន្តិសុខមួយក្រុមមានឈ្មោះថាក្រុមប៉ូលីស A3 ដែលល្បីខាងចាប់ចងត្រូវបានបង្កើតឡើងហើយលោកម៉ុកជីតូដើរតួសំខាន់ក្នុងការជួយជ្រោមជ្រែងដល់ថ្នាក់ដឹកនាំក្រុមប៉ូលីស A3 នៅក្រុងភ្នំពេញនៅក្នុងរបាយការណ៍ជាង200ទំព័ររបស់អង្គការ Human Rights Watch ស្ដីពីឧត្តមសេនីយ៍កម្ពុជាបាត់ដៃកខ្វក់12រូបចោទអគ្គស្នងការរងនគរបាលជាតិឧត្តមសេនីយ៍ម៉ុកជីតូថាមានជាប់ពាក់ព័ន្ធនឹងឧក្រិដ្ឋកម្មមួយចំនួនគិតចាប់តាំងពីទសវត្សរ៍ឆ្នាំ1980មកលោក Brett Adam នាយកប្រតិបត្តិនៃអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ប្រចាំតំបន់អាស៊ីនិយាយថាកម្លាំងសន្តិសុខក្រុម A បង្កើតឡើងដើម្បីកំទេចឬបំបាក់សម្លេងប្រឆាំងក្នុងសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាសម័យរដ្ឋកម្ពុជានិងសម័យអន្តរកាលអ៊ុនតាក់លោក Brett Adam បញ្ជាក់ថាលោកម៉ុកជីតូគឺជាមន្ត្រីមួយរូបដែលបានចូលរួមក្នុងកងកម្លាំងក្រុម A នេះDuring the 1980s under the PRK, the Vietnamese set up this system with a team called the A-Team A3. របបសាធារណរដ្ឋប្រជាមានិតកម្ពុជានៅក្នុងទសវត្សរ៍ឆ្នាំ1980កងទ័ពវៀតណាមដែលត្រួតត្រាកម្ពុជាបានបង្កើតកងកម្លាំងសន្តិសុខពិសេសមួយឈ្មោះថាក្រុម A3. ក្រុម A3 ត្រូវបានបំពាក់អាវុធធុនធ្ងន់សម្រាប់បេសកកម្មការពារព្រំដែនកម្ពុជាថៃផងនិងរក្សាសន្តិសុខក្នុងផ្ទៃប្រទេសផងបាត់ពេលនោះមនុស្សជាច្រើនបានប្រៀបធៀបក្រុម A3 ទៅនឹងកម្លាំងយោធា
នៅពេលដែលមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសខែតុលាឆ្នាំ1991គណៈបកប្រជាជនកម្ពុជាបានបង្កើតក្រុម A90 A91 និង A92 ទៀតផងក្រុម A បង្កើតឡើងដើម្បីវាយប្រហារយេយីនិងគម្រាមកំហែងទៅលើគណៈបកប្រឆាំងជាពិសេសគណៈបកហ្វុនស៊ិនប៉ិចនិងគណៈបកប្រជាធិបតេយ្យសេរីនិយមព្រះពុទ្ធសាសនារបស់លោកតាសឿនសាននៅក្នុងសម័យអន្តរកាលអន្តៈនោះមានអំពើហិង្សាច្រើនណាស់ប្រព្រឹត្តឡើងដោយគណៈបកប្រជាជនកម្ពុជានៅទូទាំងប្រទេសតែម្ដងប្រឆាំងទៅលើគណៈបកប្រឆាំងព័ត៌មានទាំងអស់នេះត្រូវបានចងក្រងដោយអង្គការសហប្រជាជាតិក្រុមអាមានជាប់ពាក់ព័ន្ធក្នុងការសម្លាប់មនុស្សនៅអំពើហិង្សាទាំងអស់នោះហើយអ្នកកាន់ក្តាប់ក្រុមអាផ្ទាល់គឺលោកស៊ិនសុងនិងលោកស៊ិនសេនដោយមានលោកហ៊ុនសែនត្រួតមើលពីលើ run by Sin Song and Sin Sen at the direction of Lok Hun Sen នៅក្រមរបបសាធារណរដ្ឋប្រជាមានិតកម្ពុជានិងក្រោយមកបដូរឈ្មោះទៅជារដ្ឋកម្ពុជាប្រជាពលរដ្ឋខ្មែរទាំងឡាយណាដែលមាននិន្នាការនយោបាយផ្សេងពីរដ្ឋអំណាចត្រូវបានចាប់ខ្លួនលោកធុនសរាយបច្ចុប្បន្នជាប្រធានសមាគមសិទ្ធិមនុស្សនិងការអភិវឌ្ឍនៅកម្ពុជាហៅកាត់ថា Ad Hoc គឺជាអតីតអ្នកទស្សនយោបាយម្នាក់នៅពេលនោះនៅមុនការចាប់ខ្លួនក្នុងខែឧសភាឆ្នាំ1990លោកធុនសរាយគឺជាអ្នកស្រាវជ្រាវនិងបោះពុម្ពផ្សាយទស្សនាវដ្ដីមួយឈ្មោះថាទស្សនាវដ្ដីសេដ្ឋកិច្ចលោកនិងមនុស្សមួយចំនួនទៀតត្រូវបានចាប់ខ្លួនពីបទប៉ុនប៉ងចូលរួមបង្កើតគណៈបកនយោបាយមួយឈ្មោះគណៈបកសង្គមប្រជាធិបតេយ្យសេរីលោកធុនសរាយរំលឹកថាគេបានយករូបលោកទៅឃុំនៅក្នុងគុកតេ3នៅក្រុងភ្នំពេញដែលនៅទីនោះលោកបានប្រទះឃើញអ្នកនយោបាយរាប់រយនាក់ផ្សេងទៀតឃើញថាមានក្រុមនានាការក្រុមតតាសឿនសានក៏មានក្រុមមូលនិធិការខាងសម្ដេចស៊ីណូនឹងក៏មានហើយក្រុមពួកខ្មែរក្រហមក៏មានហើយមានអ្នកខ្លះត្រូវកាត់ទោសមានអ្នកខ្លះអត់មានកាត់ទោសទេត្រូវរាប់រយអ្នកកណ្ដាលបាទលោកធុនសរាយបន្តថាលោកជាប់នៅក្នុងពន្ធនាគារមួយឆ្នាំកន្លះនៅក្រមរបបសាធារណរដ្ឋប្រជាមានិតកម្ពុជានោះគឺពុំបានឆ្លងកាត់ការជំនុំជម្រះក្តីអ្វីទាំងអស់លោកថាដំបូងឡើយគេដាក់លោកនៅក្នុងគុកងងឹតយ៉ាងអមនុស្សធម៌យកខ្ញុំទៅដាក់ក្នុងនោះបានតែប្រហែលមួយខែនោះខ្ញុំធ្លាក់ខ្លួនឈឺភ្លាមហ្មងបាទទោះបីខ្ញុំនៅអាយុត្រឹម40ក៏ដោយពេលនោះគេខ្លាចខ្ញុំស្លាប់ក្នុងគុកគេឲ្យខ្ញុំមកចេញទៅថ្ងៃតិចតិចដែរម៉ោង4ល្ងាចនោះគេបិទទ្វារភ្លឹបហ្នឹងគឺអនិច្ចឹងហ្នឹងបាទក្នុងបន្ទប់ខ្ញុំហ្នឹងគ្មានពន្លឺថ្ងៃគ្រប់គ្រាន់ហើយខ្ញុំមើលបាទមកហូបអាហារខ្ញុំសឹងតែមិនឃើញផងបាទពេលខ្លះហើយក្នុងបន្ទប់សរិលហ្នឹងមានកាឡាតផងមានកដោផងឈីទៅនឹងជុះទៅនឹងបាទព្រលឹមឡើងបានគេឲ្យយកកថាយកទៅចាក់បាទហើយស្អុយនៅក្នុងហ្នឹងទាំងអស់បានមូសក៏ចូលមកពេញហ្នឹងគេថាវេទនាណាបាទគេធ្វើទរណកម្មចឹងបាទខ្ញុំនឹកឃើញរឿងហ្នឹងឡើងខ្ញុំឈឺចាប់ណាខ្ញុំអត់បានទៅធ្វើស្អីគេផងហើយបើគេធ្វើទរណកម្មខ្ញុំមិនចឹងហើយអាហ្នឹងហៅទរណកម្មបាទទៅឲ្យបងមិនចាំបាច់ទៅវាយជ្រុកទឹកអីទេព្រោះគាត់នៅធ្វើប៉ុណ្្នឹងយើងដឹងថាអានេះជាមហាទរណកម្មខ្ញុំអត់ដែលស្លៀកពាក់ទេបាទខ្ញុំស្រាប់រហូតនៅក្នុងសរុបហ្នឹងបាទពីព្រោះវាស្អុះក្តៅក្រោតខ្សោដកដង្ហើមសិនបាទអតីតអ្នកទស្សនយោបាយលោកធុនសរាយបន្តថាលោកមិនបានដឹងច្បាស់ថាតើក្រុមប៉ូលីស A3 ជាអ្នកចាប់រូបលោកឬយ៉ាងណានោះទេប៉ុន្តែលោកឲ្យដឹងថាពិតជាមានកម្លាំងក្រុម A3 ល្បីរន្ទឺខាងចាប់ចងពិតមែននៅក្នុងគ្រានោះខ្ញុំចាប់លោកសុនសេននឹងជាមេ A3 ហ្នឹងឯងបាទជាមេវិជាការប៉ូលីស A3 ប៉ុន្តែមិនដឹងថាមាន A1 A2 ទេខ្ញុំមិនដឹងទេប៉ុន្តែគេថាគាត់ A3 ហ្នឹងហើយ A3 ហ្នឹងគេថាសម្រាប់ទៅការពារព្រំដែនតែទៀតកម្លាំងទៅ A3 ហ្នឹងដូចជារបៀបតបផងដែរប៉ូលីសផងដែរដូចស្ទោដូចជាពួកហ្នឹងគេមានលក្ខណៈដូចជាកាចបាទកាចបាទរឿងការចាប់ពលិសចាប់អីហ្នឹងគេថាដូចស្ទោល្បីល្អមល្អមដែរបាទប៉ុន្តែខ្ញុំមិនបានយកចិត្តទុកដាក់ច្រើននេះក៏ត្រូវពីព្រោះដោយសារឡៃតំពលកិច្ចការរឿងសិក្សារបស់ស្រាវជ្រាវរបស់ខ្លួនឯងហ្នឹងទោះជាយ៉ាងណាក៏ដោយចុះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីថ្ងៃទី23តុលាឆ្នាំ1991បានតម្រូវឲ្យគ្រប់ភាគីខ្មែរដែលមានចំនួនដោះលែងអ្នកទោសនយោបាយទាំងអស់ហើយលោកធុនសរាយក៏មានសេរីភាពឡើងវិញចំណែកលោកម៉ុកជីតូក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីលោកបន្តការងារជាមន្ត្រីក្នុងក្រសួងមហាផ្ទៃដដែលប៉ុន្តែលោកបានទៅបម្រើនៅក្នុងអគ្គនាយកដ្ឋានថ្មីមួយរបស់ក្រសួងដែលមានឈ្មោះថាអគ្គនាយកដ្ឋានប្រឆាំងភេរវកម្មដែលជាអតីតអគ្គនាយកដ្ឋានកិច្ចការការពារសន្តិសុខនយោបាយទី1នៃក្រសួងមហាផ្ទៃក្រោយការបោះឆ្នោតជាតិនៅខែឧសភាឆ្នាំ1993នឹងមានការបង្កើតរដ្ឋាភិបាលចម្រុះដែលមានគណបក្សហ៊ុនស៊ិនប៉ិចនិងគណបក្សប្រជាជនកម្ពុជារួមគ្នាលោកម៉ុកជីតូបានក្លាយជាប្រធានការិយាល័យនគរបាលព្រហ្មទណ្ឌនៃស្នងការនគរបាលរាជធានីភ្នំពេញរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បន្តថាក្នុងទួនាទីនេះ
លោកម៉ូជីតូបានសេចក្តីថានឹងចាត់វិធានការយ៉ាងខ្លាំងក្លាចំពោះអំពើបះបោរនៅក្នុងរាជធានីភ្នំពេញដោយប្រើប្រាស់ទាំងកងកម្លាំងមន្ត្រីនគរបាលឯកសណ្ឋាននិងទាំងនគរបាលសម្ងាត់ដើម្បីធ្វើប្រតិបត្តិការនេះរយៈពេលនេះគឺជារយៈពេលនៃអំពើឃាតកម្មនយោបាយដែលបានកើតឡើងជាបន្តបន្ទាប់ជាពិសេសគឺកើតឡើងទៅលើអ្នកសារព័ត៌មានដែលរិះគន់រដ្ឋាភិបាលរបាយការណ៍របស់អង្គការសិទ្ធិមនុស្ស Human Rights Watch បញ្ជាក់ថាលោកម៉ូជីតូបានជួយដល់ការចាត់ចែងនិងបិទបាំងសកម្មភាពទាំងនេះតាមរយៈការបង្កភាពរាំងស្ទះដល់ដំណើរការស៊ើបអង្កេតឬតាមរយៈរៀបចំផែនការសម្ងាត់ដើម្បីសម្លាប់ពួកឃាតករដែលគាត់ព្រួយបារម្ភថាអាចបង្ហាញចេញនូវការពាក់ព័ន្ធដល់រូបគាត់និងអ្នកផ្សេងទៀតនៅក្នុងឧក្រិដ្ឋកម្មទាំងនោះរយៈពេលនេះក៏ជារយៈពេលពោពេញទៅដោយអំពើចាប់ចម្រិតដើម្បីទារប្រាក់លួចខ្លួនកើតមានចំពោះសមាជិកនៃគ្រួសារអភិជនខាងធុរកិច្ចដែលកំពុងលេចធ្លោឡើងជាពិសេសបុគ្គលដែលមានដើមកំណើតចិនបើតាមអង្គការសិទ្ធិមនុស្ស Human Rights Watch ជាជាងបង្ក្រាបបទឧក្រិដ្ឋទាំងនោះលោកម៉ូជីតូបានចាត់ចែងនឹងទទួលផលប្រយោជន៍ជាច្រើនពីឧក្រិដ្ឋកម្មមួយចំនួនក្នុងចំណោមឧក្រិដ្ឋកម្មទាំងនោះអាស៊ីសេរីបានតាក់ទងឧត្តមសេនីយ៍ម៉ូជីតូតាមទូរស័ព្ទជាច្រើនដងដើម្បីសូមការឆ្លើយតបពីលោកចំពោះការចោទប្រកាន់នេះប៉ុន្តែមិនបានជោគជ័យដោយលោកគ្រាន់តែសួរមួយម៉ាត់ថាមកពីខាងណាហើយទម្លាក់ទូរស័ព្ទចុះវិញនៅពេលឮថាមកពីអាស៊ីសេរីទោះជាយ៉ាងណាឧត្តមសេនីយ៍ម៉ូជីតូបានប្រាប់វិទ្យុ VOD កាលពីចុងខែមិថុនាថាគ្មាននរណាជឿលើរបាយការណ៍របស់អង្គការ Human Rights Watch នេះទេស្រីគាត់ថាទៅស្រីចិត្តគាត់គាត់មានសិទ្ធិថាឥឡូវយើងនឹងទៅថាមកឲ្យគាត់វិញគាត់នៅណានោះមកនៅស្រុកខ្មែរប៉ណ្ដឹងទៅតុលាការរកគាត់ត្រូវខ្ញុំជឿថាអន្តរជាតិដល់ជាតិនោះគេមានចិត្តជឿគាត់ព្រោះរបាយការណ៍គាត់ស្រីគាត់ថាអញ្ចឹងនឹកឃើញស្អប់ណាថានោះទៅបើតាមអង្គការសិទ្ធិមនុស្ស Human Rights Watchដោយមានការកើនឡើងបន្តិចម្ដងបន្តិចម្ដងនៅបណ្ដឹងជាផ្លូវការពីសាធារណជននិងពីក្នុងជួរមន្ត្រីនគរបាលតាក់ទងនឹងការចោទប្រកាន់ចំពោះអកប្បកិរិយារបស់គាត់លោកម៉ូជីតូក៏ល្បីរន្ទឺខាងអង្គើអាក្រក់ហើយគាត់ក៏ត្រូវបានផ្លាស់ឲ្យទៅកាន់ការិយាល័យកិច្ចការរដ្ឋបាលជនបរទេសនៃនគរបាលរាជធានីភ្នំពេញហើយបន្ទាប់មកទៀតតួនាទីរបស់គាត់ត្រូវបានព្យួរនៅក្នុងខែធ្នូឆ្នាំ1998ទោះជាយ៉ាងនេះក្តីមិនយូរប៉ុន្មានលោកម៉ូជីតូបានទទួលការតែងតាំងឲ្យធ្វើជាប្រធាននគរបាលព្រហ្មទណ្ឌរាជធានីភ្នំពេញឡើងវិញទោះជាយ៉ាងនោះក៏ដោយចុះការចោទប្រកាន់ថ្មីថ្មីបានលេចឡើងទៀតអមទៅដោយសក្ខីកម្មនានាថាលោកម៉ូជីតូមានការពាក់ព័ន្ធដោយសម្ងាត់នៅក្នុងការប្រព្រឹត្តឬការបិទបាំងអំពើឃាតកម្មនយោបាយនិងអំពើចាប់ជំរិតទាលុយជាជាងត្រូវព្យួរការងារដើម្បីបើកការស៊ើបអង្កេតលោកម៉ូជីតូត្រូវបានដំឡើងតំណែងឲ្យធ្វើជាប្រធានអគ្គនាយកដ្ឋាននគរបាលយុតិធម៌ថ្នាក់ជាតិថែមទៀតក្នុងតំណែងនេះលោកម៉ូជីតូអាចគ្រប់គ្រងដោយផ្ទាល់លើមន្ត្រីនគរបាលយុតិធម៌ក្រុមអេលីតថ្នាក់ជាតិមួយក្រុមតូចដែលមានដែនសមត្ថកិច្ចនៅទូទាំងប្រទេសកម្ពុជាជាពិសេសជាងគេនោះគឺគ្រប់គ្រងអគ្គនាយកដ្ឋាននគរបាលព្រហ្មទណ្ឌជាប្រធានអគ្គនាយកដ្ឋាននគរបាលយុតិធម៌លោកម៉ូជីតូដឹកនាំយ៉ាងចំហនៅការចាប់ខ្លួនសកម្មជនសិទ្ធិមនុស្សដែលលេចធ្លោមានលោកកម្មសុខាប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានិងលោកយេងវរៈនាយកមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍នៅឆ្នាំ2006លោកម៉ូជីតូក៏ជាប់ចោទពាក់ព័ន្ធក្នុងការធ្វើទុកបុកម្នេញសកម្មជនការពារដីធ្លីផងដែរនៅក្នុងខែមេសាឆ្នាំ2012លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានតែងតាំងលោកម៉ូជីតូជាប្រធានដឹកនាំគណៈកម្មការចម្រុះមួយស៊ើបអង្កេតករណីបាញ់សម្លាប់សកម្មជនការពារធនធានធម្មជាតិលោកឈុតវុធីនៅខេត្តកោះកុងនៅក្នុងខែឧសភាឆ្នាំ2012ដដែលគណៈកម្មការចម្រុះនេះបានចេញរបាយការណ៍មួយពោពេញទៅដោយភាពមន្ទិលដែលអង្គការសិទ្ធិមនុស្សនិងក្រុមគ្រួសាររបស់លោកឈុតវុធីចោទថាជារបាយការណ៍ធ្វើឡើងដើម្បីបិទបាំងនឹងការពារអ្នកដែលទទួលខុសត្រូវនិងឃុបឃិតសម្លាប់លោកឈុតវុធីបើតាមលោក Brent Adams នៃអង្គការសិទ្ធិមនុស្ស Human Rights Watch មន្ត្រីគណៈបកកាន់អំណាចមួយចំនួនមិនចូលចិត្តលោកម៉ូជីតូទេពីព្រោះពួកគេចោទថាលោកម៉ូជីតូធ្វើឲ្យគណៈបកប្រជាជនកម្ពុជាខូចឈ្មោះ Machito is famous when I was living in Cambodia for being involved in kidnapping and extortion many people in the CPP told me he was បកកាល់ពីខ្ញុំធ្វើការនៅកម្ពុជាលោកម៉ូជីតូល្បីឈ្មោះថាជាប់ពាក់ព័ន្ធក្នុងការចាប់មនុស្សចម្រិតយកលុយ
មនុស្សរបស់គណៈបកប្រជាជនកម្ពុជាច្រើនអ្នកណាស់ប្រាប់ខ្ញុំថាគាត់ពាក់ព័ន្ធក្នុងការជួញដូរគ្រឿងញៀនទៀតផងពួកគេយល់ថាលោកម៉ាក់ជីតូគឺជាឧក្រិដ្ឋជនហើយពួកគេចង់ឃើញលោកម៉ាក់ជីតូនឹងគឺថាត្រូវដកចេញពីតំណែងតែម្ដងមានពេលមួយនេះគាត់ត្រូវបានគេដាក់ឲ្យនៅមកខាងជាជាងដែរប៉ុន្តែបើតាមខ្ញុំដឹងគាត់មិនដែលបាត់បង់មុខតំណែងម្ដងណាទេហើយឥឡូវនេះគាត់ថែមទាំងខ្លាយទៅជាឧត្តមសេនីយ៍ក្នុងជួរនគរបាលទៀតផងកាលពីឆ្នាំ2007ហេតុការណ៍អ្នកទោសហៃគុកប្រេសររត់ចេញយ៉ាងគួរឲ្យសង្ស័យមួយបានកើតឡើងអតីតមន្ត្រីនគរបាលក្រុងភ្នំពេញលោកហងវុធីហៅយុមរាជបានអះអាងប្រាប់តុលាការកាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2015ថាលោកម៉ាក់ជីតូគឺជាអ្នកនៅពីក្រោយការរៀបចំឈុតឆាកបង្ខំឲ្យរូបលោករត់ចេញពីគុកប្រេសរជាមួយអ្នកទោស11អ្នកផ្សេងទៀតនៅពេលនោះលោកហងវុធីចោទថាលោកម៉ាក់ជីតូបានប្រើមនុស្សចាប់បង្ខំឲ្យលោករត់ចេញពីគុកដើម្បីយកទៅសម្លាប់ដោយសារតែលោកដឹងរឿងសម្លាប់មនុស្សក្រៅប្រព័ន្ធច្បាប់ច្រើនករណីពេកប៉ុន្តែលោកថាលោកបានគេចខ្លួនរួចបន្ទាប់ពីចេញមកក្រៅគុកប្រិសរភ្លាមសម្រងសម្ដីរបស់លោកហងវុធីហៅយុមរាជដែលបានប្រាប់ទៅតុលាការថាលោកម៉ាក់ជីតូមានបំណងផ្ដាច់ជីវិតលោកនោះត្រូវបានកាសែត The Cambodia Daily ស្រង់យកមកចុះផ្សាយយ៉ាងដូចនេះពួកគេចោទប្រកាន់ខ្ញុំថាមានជាប់ពាក់ព័ន្ធចំនួន3ឬ4ករណីដែលសំណុំរឿងទាំងអស់នោះខ្ញុំអត់ដឹងអីសោះហើយចំពោះការហែកគុករត់ចេញគឺជាការរៀបចំរបស់លោកម៉ាក់ជីតូពីព្រោះគាត់ចង់សម្លាប់ខ្ញុំដើម្បីបំបត្តិផោះតាងកាលពីខែមិថុនាឆ្នាំ2006លោកហងវុធីហៅយុមរាជត្រូវបានតុលាការក្រុងភ្នំពេញកាត់ឲ្យជាប់ពន្ធនាគារ51ឆ្នាំពីបទសម្លាប់ចៅក្រមសុកសេដ្ឋាមុនីនិងពីបទប៉ុនប៉ងសម្លាប់មេបញ្ជាការ PM លោកសៅសុខានិងអគ្គប្រិយអញ្ញាលោកអុកសវុធប៉ុន្តែលោកបានបដិសេធការចោទប្រកាន់នេះហើយប្រកាសប្តឹងឧទ្ធរណ៍ក្រោយពីបានរត់គេចចេញពីគុកប្រិសរដែលលោកចោទថាជាល្បិចកលរបស់លោកម៉ាក់ជីតូលោកហងវុធីបានរស់នៅលាក់ខ្លួនអស់រយៈពេលប្រមាណ8ឆ្នាំលោកចូលមកបង្ហាញខ្លួននៅក្នុងសង្គមឡើងវិញនៅអង្គការលីកាដូឆ្នាំ2015ដែលលោកថាដើម្បីសូមឲ្យអង្គការសិទ្ធិមនុស្សរកយុត្តិធម៌ជូនលោកទោះជាយ៉ាងណាក៏ដោយចុះតាកតងនឹងការរក្សាជំហរអព្យាក្រឹតនៃកងប្រដាប់អាវុធឲ្យសមស្របតាមច្បាប់វិញនោះរបាយការណ៍របស់អង្គការ Human Rights Watch បន្តថាដោយគ្នាទៅនឹងមន្ត្រីជាន់ខ្ពស់យោធាមន្ត្រីរាជអាវុធហត្ថនិងនគរបាលដែរលោកម៉ាក់ជីតូបានចេញមុខគាំទ្រយុទ្ធនាការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2013របស់គណបកប្រជាជនកម្ពុជាយ៉ាងជំហរលោកត្រូវបានគណបកប្រជាជនកម្ពុជាចាត់តាំងឲ្យទទួលខុសត្រូវឃោសនានៅតំបន់គៀនស្វាយខេត្តកណ្ដាលក្រោយការបោះឆ្នោតឆ្នាំ2013ដ៏ចម្រូងចម្រាសបាតុកម្មតវ៉ាទ្រង់ទ្រាយធំក៏ផ្ទុះឡើងនៅក្រុងភ្នំពេញកម្លាំងប៉ូលីសនិងកងសន្តិសុខបានប្រើប្រាស់អំពើហិង្សាយ៉ាងចាស់ដៃបង្ក្រាបទៅលើបាតុករដែលបណ្ដាលឲ្យមានមនុស្សស្លាប់របួសនិងចាប់ដាក់គុកដោយគ្មានមូលដ្ឋានរឹងមាំក្នុងនាមជាមន្ត្រីនគរបាលជាតិដែលត្រូវមានជំហរអព្យាក្រឹតពីបកនយោបាយនោះលោកម៉ាក់ជីតូបានបង្ហាញការគាំទ្រចំពោះការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនិងការរំលាយគណៈបកលោក Brad Adams នៃអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ឲ្យដឹងថារបាយការណ៍ស្ដីពីឧត្តមសេនីយ៍កម្ពុជាបាត់ដៃកខ្វក់12រូបគឺជាលទ្ធផលនៃការធ្វើបទសម្ភាសជាមួយមនុស្សជាច្រើននាក់Information we have about the Dirty Dozen was obtained through many interviews with CPP members and officials. ព័ត៌មានក្នុងរបាយការណ៍នេះយើងប្រមូលបានពីបទសម្ភាសជាមួយនឹងសមាជិកនិងមន្ត្រីគណៈបកប្រជាជនកម្ពុជាមន្ត្រីយោធាកងរាជអាវុធហត្ថប៉ូលីសនិងអ្នកនយោបាយខ្ញុំបានសម្ភាសជាមួយលោកប៉ុលសារឿននិងលោកសៅសុខាជាច្រើនឆ្នាំមកហើយយើងបានសម្ភាសអ្នកការទូតឯកអគ្គរដ្ឋទូតនឹងជំនួយការរបស់ពួកគេដែលឈរជើងនៅកម្ពុជាហើយយល់ដឹងពីស្ថានភាពនៅទីនោះខ្ញុំបានសម្ភាសមន្ត្រីអង្គការក្រៅរដ្ឋាភិបាលអ្នកកាសែតនិងប្រជាជនកម្ពុជាដែលយល់ដឹងពីស្ថានភាពនៅកម្ពុជានោះខ្ញុំក៏មានសហការីរបស់ខ្ញុំជួយសម្ភាសខ្ញុំផងដែរហើយនៅក្នុងការអង្កេតស្រាវជ្រាវនិងការប្រមូលព័ត៌មានអស់ជាច្រើនឆ្នាំសម្រាប់របាយការណ៍ជាង200ទំព័រស្ដីពីឧត្តមសេនីយ៍កម្ពុជាបាត់ដៃកខ្វក់12រូបនេះខ្ញុំក៏បានសម្ភាសមន្ត្រីអង្គការសហប្រជាជាតិថែមទៀតនិងបានទាំងប្រើប្រាស់ឯកសាររបស់អង្គការសហប្រជាជាតិរាប់ពាន់សន្លឹកតាំងពីសម័យអន្តៈមកដែររបាយការណ៍របស់អង្គការសិទ្ធិមនុស្ស Human Rights Watch បន្តថាក្នុងរយៈពេល25ឆ្នាំកន្លងមកមានការចេញសេចក្តីសម្រេចចិត្តនិងរបាយការណ៍ជាច្រើនរាប់មិនអស់ក្នុងនោះ
ក៏មានមកពីមហាសន្និបាតអង្គការសហប្រជាជាតិផងដែរអំពាវនាវឲ្យមានការចាត់វិធានការដោះស្រាយវប្បធម៌និទានភាពឬទម្លាប់ឲ្យជនល្មើសរួចពីសំណាញ់ច្បាប់នៅកម្ពុជានិងការទទូចឲ្យមានការកែទម្រង់រៀបចំកងយោធាកងរាជអាវុធហត្ថនិងស្ថាប័ននគរបាលឲ្យមានវិជ្ជាជីវៈនិងផ្ដាច់ខ្លួនចេញពីនយោបាយប៉ុន្តែសំណើនឹងការទទូចទាំងនោះមិនបានធ្វើឲ្យរបបក្រុងភ្នំពេញធ្វើការកែទម្រង់ឡើយក្នុងរយៈពេល25ឆ្នាំកន្លងមកនេះដែរមានអ្នកការពារសិទ្ធិមនុស្សនិងសកម្មជនអង្គការសង្គមស៊ីវិលជាច្រើនអ្នកបានប្រថុយប្រថានជីវិតដើម្បីជួយកែទម្រង់កម្ពុជាឲ្យដើរទៅរកមាគ៌ាប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សដោយដែលបានសន្យានៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងរដ្ឋធម្មនុញ្ញកម្ពុជាប៉ុន្តែពួកគេមិនត្រឹមតែមិនបានជោគជ័យប៉ុណ្ណោះទេគឺត្រូវរដ្ឋាភិបាលឆ្លើយតបវិញដោយការវាយប្រហារលើរាងកាយការចាប់ខ្លួននិងការកាត់ទោសដាក់គុកជាច្រើនឆ្នាំទៀតផងទោះជាយ៉ាងណាក៏ដោយចុះអង្គការសិទ្ធិមនុស្ស Human Rights Watch ទទូចឲ្យមានការស៊ើបអង្កេតឧត្តមសេនីយ៍ម៉ាក់ជីតូនិងឧត្តមសេនីយ៍11នាក់ផ្សេងទៀតដែលមានឈ្មោះនៅក្នុងរបាយការណ៍ដែលអង្គការនេះហៅថាមានបាតដៃកខ្វក់រំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរហើយអំឡុងពេលស៊ើបអង្កេតត្រូវភ្ជួរមុខតំណែងឧត្តមសេនីយ៍ទាំងអស់នេះប៉ុន្តែការទទូចឲ្យមានការស៊ើបអង្កេតរបស់អង្គការសិទ្ធិមនុស្ស Human Rights Watch នេះត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវាយប្រហាររិះគន់តបវិញហើយរដ្ឋមន្ត្រីការពារជាតិលោកទៀបបាញ់ប្រាប់អាស៊ីសេរីថាឧត្តមសេនីយ៍ទាំង12នាក់នោះពុំបានធ្វើអ្វីខុសទេមានតែជួយដល់សង្គមជាតិដូច្នេះលោកថាគ្មានត្រូវធ្វើតាមអង្គការសិទ្ធិមនុស្ស Human Rights Watch នោះទេខ្ញុំជីវិតាអាស៊ីសេរី